បានធ្វើដំណើរមកដល់ភូមិរលួសសង្កាត់ជើងឯកបាទខណ្ឌដង្កោរាជធានីភ្នំពេញដោយទីនេះគឺជាសាលាឆទៀនដែលហៅថាសាលាសន្សំកុសលផងម៉ែបងប្អូនបាទដោយខ្ញុំបាទបានទទួលការសំណូមពរពីលោកអ៊ំលោកអ៊ំជាចាស់ព្រឹទ្ធាចារ្យនៅក្នុងភូមិដែលគាត់គ្រប់គ្រងនៅសាលាសន្សំកុសលនេះដោយគាត់សំណូមពរចង់បាន ឲ្យពួកខ្ញុំជួយរៀបអត់បាទរៀបអត់បាទនៅមុខសាលាសន្សំកុសលនេះដើម្បីឲ្យមានភាពងាយស្រួលក្នុងការតែអ៊ំពូមីងលោកយាយលោកតាដែលគាត់មកសុំសិលដើម្បីបំពេញនៅកុសលបាទអញ្ចឹងហើយថ្ងៃនេះខ្ញុំក៏ទទួលបាននៅថវិកាឧបត្ថម្ភពីអ្នកមីងម៉ារីចែនដើម្បីឲ្យគាត់មកសាងសង់ ក៏ដូចជារៀបចំក្រាលឥដ្ឋបាទនៅពីមុខខ្លោងទ្វារសាលាសំសំកុសលនេះអញ្ចឹងឃើញថាខ្ញុំក៏បានចុះមកជាមួយប្អូនតានៅមីសួរនាំពីតម្លៃការរៀបចំនិងការសាងសង់បាទអញ្ចឹងក្នុងនោះក៏មានលោកអ៊ំមេភូមិចូលរួមផងដែរ បាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញទស្សនាទាំងអស់គ្នាបាទបាទខ្ញុំបាទសូមគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំពូមីងបាទបាទខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់សូមពូមីងបងប្អូនទាំងអស់ក្នុងក្រៅផ្ទះផងដែរបាទបាទ ថ្ងៃនេះដែរខ្ញុំបាទបានធ្វើដំណើរមកដល់ភូមិនេះគេហៅថាភូមិរលួសបាទសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញបាទដោយការសំណូមពរពីលោកអ៊ំលោកអ៊ំដែលគាត់ជាអ្នកថែរក្សានៅសាលាបុណ្យសន្សំកុសលបាទគាត់មានការសំណូមពរមកកាន់ពួកខ្ញុំដើម្បីឲ្យពួកខ្ញុំនឹងជួយសាងសង់ឥដ្ឋក្រោនៅទីនេះបាទនៅខាងមុខនេះដើម្បី ងាយស្រួលក្នុងការមកជួបជុំគ្នាក្នុងការប្រារព្ធពិធីផ្សេងៗលោកអ៊ំណាបាទហើយក្នុងនោះដែរខ្ញុំបាទក៏បានធ្វើដំណើរមកដល់ភូមិនេះហើយហើយឥឡូវនេះក៏បានមានវត្តមានលោកពូមេភូមិបាទលោកពូមេភូមិដែលគាត់ក៏បានចូលរួមដឹងឮនៅក្នុងកិច្ចការនេះផងដែរបាទអញ្ចឹងពួកខ្ញុំក៏សូមជម្រាបសួរលោកពូបាទបាទអញ្ចឹងលោកពូ ថ្ងៃនេះដែរក្មួយបាទថ្ងៃនេះដែរក្មួយគ្រាន់តែមកទីនេះគឺដើម្បីតាមសំណូមពររបស់លោកអ៊ំបាទដែលគាត់ចង់បានការរៀបជាការឡានៅទីធ្លាខាងមុខនេះលោកពូបាទអញ្ចឹងគ្រាន់តែថ្ងៃនេះក្មួយបានមកដល់ទីនេះដើម្បីវាស់វែងឲ្យដឹងពីទំហំនិងហៅជាងមកចាប់ដើមរៀបចំបាទហើយគ្រាន់តែ អញ្ចឹងគួរគាត់ចង់ដឹងថាតើលោកពូមួយមេភូមិយល់យ៉ាងណាដែរចំពោះការសាងសង់ទាំងអស់នេះបាទបាទខ្ញុំអត់មានទេទេថានេះជាស្របប្រកបប្រកបអូនទី2បាទបាទបាទបានជួយយើងតាមការសិលគាត់មកកាន់សិលថ្ងៃសិលណាអីនេះគាត់តែមកគោរពទៅឬក៏មានកម្មវិធីផ្សេងៗទៅបាទអញ្ចឹងបើយើងបានរៀបទៅវាអត់មានខុសមានច្រឡំមានបែកមានបាក់អីទេវាស្អាតទាំងអស់គ្នាបាទបាទខ្ញុំមានខ្លៃមកគុណនេះបើប្រិយជនអេនទីបាទបាទការរឡានៅខាងមុខកន្លែងឈរទៀងភូ
nơi cây vật tế còn trong bàn bôn bàn mẹ Paul phú nè hay còn bàn miền sử thiê chia thà khăn ông ca chạy đồng lê nơi chà chà cơ đôi chia sang song nơi lấy lá cho tiêm xây dinh đây là nôm po là bọn lục ông lục cả cha chẳng hạn đây còn trong bán hay lục ta lục dây nó khác nó cứ còn trong bán bôn tập bàn đăng đi ba mình miền chỉ ông ca rồi mà cung nam mũi đi ăn miền đi ba nhưng ba được cả số mà phải chạy đầm đăng chun từ lục phu mê phu là bây giờ các bạn chia điểm chẳng hạn đấy
chẳng khởi tha cái ca tầng ngon nắng dương đang nằm nạc cá chắp bị thằng ai ai to tư ba đọc ba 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 กว่าทางนี้យើងអត់ទាន់ធ្វើបាននេះចំណាយលុយធំហើយវាទៀតមែនបាទនេះបើយើងមានលុយធំបានយើងមានលុយធ្វើបានមិនចឹងបាទបាទយើងមិនអាចឲ្យនៅទៀតចឹងឯងក៏ប្រតែគាត់ថាបើមានបងប្អូនខាងស្រុកក្រៅមកស្បទីអីយើងអាចឲ្យជួយនៅខាងនោះបាទបាទហើយថាបើដល់យកមុខស្មៅទៀតទៅបាទបាទហ្នឹងដល់បីអីដល់បីទៀតមានទីបានទៀតអីហ្នឹងទៅក៏ដាក់ចានឲ្យខ្លួន បាទអញ្ចឹងបាទអញ្ចឹងខ្ញុំនឹងជម្រាបទៅកាន់ពុកម៉ែបងប្អូនលោកតាលោកយាយបាទខ្ញុំនឹងជម្រាបដំណឹងនេះទៅកាន់លោកតាលោកយាយអំពូមីងដែលគាត់ចិត្តចង់ធ្វើបុណ្យមានរាធិជាច្រះថ្លាណាលោកពូបាទខ្ញុំនឹងជម្រាបគាត់នៅពេលក្រោយនៅពេលដែលគាត់ យល់ព្រមថាជួយខ្ញុំនឹងមកផ្ដល់ដំណឹងជូនវិញបាទហ្នឹងហើយឥឡូវនេះខ្ញុំគាត់ចង់សួរឈ្មោះលោកពូដល់សានិយាយគ្នាមកជាមួយទៅទោះអត់តាន់ស្គាល់ឈ្មោះទេបាទអញ្ចឹងលោកពូប្រធានភូមិឈ្មោះអីដែរបាទឈ្មោះសុកចន្ទរស្មីសុកចន្ទរស្មីបាទភូមិនៅភូមិរលោះបាទភូមិរលោះបាទបាទគាត់ជាមេភូមិរលោះក្នុងសង្កាត់ជើងឯនេះគាត់ឈ្មោះសុកចន្ទរស្មីបាទសុកចន្ទរស្មីបាទចុះលោកពូខាងនោះឈ្មោះអីដែរលោកពូ สกสื่นสกสื่นบ่าจ้าลูกอมลูกอมอูอันลูกอมอูอันบ่าจ้าลูกอมข้างไหนจาปรันบ่าจาปรันจาปรันบ่าจาปรันตาลูกตามีปัจจุบันมาไหนลงบ่าบ่าเงินเจ็ดเจ็ดบุญเจ็ดบุญจ้าจ้าลูกตาหกสมุยหกสมุยบ่าจ้าลูกอมเจ็ดมุยไอ้เงินสมุยได้ผมไม่สุพอลไม่สุพอลบ่า អញ្ចឹងដោយសារលោកតាទាំងបីគាត់មានទូនាទីខាងថែរក្សានៅសាលាបុណ្យនេះបាទសាលាបុណ្យសន្សំកុសលហើយគាត់ក៏បានសំណូមពរមកកាន់ពួកខ្ញុំដើម្បីចង់សាងសង់នៅឥតក្រោខាងមុខនេះណាបាទអញ្ចឹងឃើញថាខ្ញុំបាទគាត់ថាធ្វើវីដេអូនេះឡើងដើម្បីជម្រាបទៅកាន់ពុកម៉ែបងប្អូនអំពីការដឹងឮទាំងអស់គ្នាទាំងលោកពូមេភូមិក៏ដូចជាលោកអ៊ំលោកតាលោកតាបាទដែលគាត់គ្រប់គ្រងនៅទីនេះបាទ អញ្ចឹងចុងក្រោយនេះខ្ញុំបាទមានពាក្យប្រយោគអ្វីទៀតទេគឺបងតាមានពាក្យប្រយោគដើម្បីជម្រាបទៅពុកម៉ែបងប្អូនសូមជើញបាទអញ្ចឹងខ្ញុំបាទតាក៏សូមជម្រាបសួរពុកម៉ែបងប្អូននៅតាទៀតបាទហើយខ្ញុំបានមកធ្វើដំណើរមកដល់ភូមិលោកនេះហើយក៏ពំនាំដំណឹងបង្កប់ពូប្រធានភូមិហើយដូចជាលោកតាលោកតាដើម្បីពួកខ្ញុំត្រូវសាង ចង់ស្ងដល់កន្លែងទីលានគាត់មានការល្អដួលអញ្ចឹងណាហើយមានការមានឃើញថាមានពោមានបែកអត់មានសភាពស្អាតណាបាទហើយខ្ញុំក៏មកប្រាប់ដំណឹងក៏ប៉ុណ្្នឹងទៅហើយតោះមកគាត់ខ្ញុំមកវោះវែងបានដឹងហើយមានសកម្មភាពលោកគ្រូវោះមិញជាមួយនឹងលោកតាហើយពួកខ្ញុំនឹង កត់គូឲ្យជាមួយមុតបាទដើម្បីសំរិទ្ធមកឲ្យនឹងជួជាងលោកខាងលោកគូបាទបាទហើយផ្លេចជម្រាបលោកពូលោកពូឲ្យថាថាវិការដែលពួកខ្ញុំត្រូវធ្វើនេះគឺថាវិការរបស់អ្នកមីងមេរីចេនបាទដែលគាត់រស់បាទគាត់ទៅតាមមកតាមពួកខ្ញុំបាទគាត់គោលបំណងសំខាន់តែមួយទៀតគឺថាគាត់ចង់បានបុណ្យកុសលទេបាទ បាទបុណ្យកុសលទូសោតដល់ញាតិការធ្វើសណ្ឋានរបស់គាត់មានយាយមានតាមគាត់ចឹងណាបងបាទលោកគ្រូបាទគាត់ចង់បានបុណ្យកុសលទេបាទបាទគាត់ស្រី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 បាទគា
ອ້າຍຄັນຊື່ຈັ່ງຕາບາມີມັນດັງອົມໄສດັງບາບາຍັງຕົ້ນມາສອກກວດບາເນື້ອທີ່ຍັງບານສ້າງສອງສາທານະຫຼາຍນີ້ໃຫ້ຍັງຄົນໄສຫມໍຄຸນບາບາບາຍັງຕົ້ນກັດສາຄູຕົ້ນດາກອດນິຍະໂຕບົນເພື່ອຊຽນກອດບານອຸປະຖົມທີ່ຈານກາຍໃດທີ່ສາລາຮຽນຕຽງຕຶກຍົກឲ្យດາກາຍນາໄດ້ຄວັດຂາດດາກອດມັນຊ່ວຍຈັ່ງນະບາລັດທິພອດອາດຊ່ວຍບານບາບາ
bạn chẳng trong cái này còn là video này còn nhóm chụp riêng đăng từ căn phục mai bóng ôn của đôi chia mà cha này thay vì ca là thay lại này cứ nè mi nhà Mary Jane ba hay năng chụp riêng đăng từ hàng ông pu đại gọi chia nhà thôn từ đây đi ba chẳng trong cái này khi nhóm bạn có xong group thay làm nó côn từ căn là phục mai bóng ôn từ o cái này ba chia với xem mà cha thì thay vì ca là thay lại này xong chụp từ sau cái phim côn đăng sau cái phim lo ở dưới du ban hay đăng chụp chỉ biết xét chuông đồng quân tập phong đồng buôn bạc cá cửa dù văn nã sạc khắp lẽ còn bay khi liên khi liên lao bạn nhưng ban chúng ta có sông chim po từ đó thức mai bằng ôn nó sẽ không được giao với tên phong đai bát hay chỉ biết xét đó là nên mình chặt núi và phải còn nhiều sự kiện khó như ngày thứ tay và tiết và hay sông kèm tốt của sông tô ca hay chùa ba tổ cát hay những lục khu thì nó có sông hoàng quân đồng tô ba sông của đồng liên bạn ở cô đây phú ơi ở con trăn mà បាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពីឆានែលរបស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ